Nẹ châm niên cả dịch cam môi chân nuốn, lợt lang pi cam soi, cà dọc chật tục đạn rộ bó rắc tha pi bà lơ dân thị cá, lợt công phu pi sai cả dịch cam, rồi dừng kẹt khơi thả, cả dịch có, chỉ trang công pong phong luôn cho bầm nó thân như kia, đòi xa tại cả đầm đốt, nâng ca trên châm sát rộ bó phú kế, khát bong chỉ riêng rồi nằm. Nẹ châm niên cả dịch cắm, lột ni nạ, ni dây lơ Facebook rộ bó lột nợt ngay ti đọc pi, khai thanu ni thả, lột lên miên cầm lắng, nâng tất chất. Trái cầm lệ châm nè châm nghiến, ông pi cả dịch cắm to tới tiệt hời. Bro rô pê đá lốt, bác nếch là ứng cư khơi tại cả dịch có, bần to khát bong nông vi say. Lột bần to thả, đầm lại chụp rùa nơi ấy lỡ, nơi so tai mùi kinh lô pra mùi pon riêl, khả nạ sạch chụp nơi lỡ trốn, rơi tiếp xa, miền đầm lại lỡ pi bay mơn riêl, đã chia tha hết. Hòi mùi vỡ ao lột chụp thua sạch rõ, bro cả dịch có chân châm khát, tay chui cành đà nâng nẹ lụa sạch chụp châm nành chụp. សម្រាប់លោកនេះណាក់បន្ថែមគឺការតែងយ៉ាប់ខ្លាំងព្រោះមួយថ្ងៃមួយថ្ងៃបន្លែនាំចូលពីវៀតណាមមានដល់ទៅ ជាស្ដែងនៅក្នុងរដូវនៃការប្រមូលផលដំឡូងរបស់កសិករនៅតាមបណ្ដាខេត្តមួយចំនួនដូចជាបាត់ដំបងនិងកំពង់ឆ្នាំងក្នុងខែធ្នូនេះកំពុងជួបបំបញ្ហាគ្មានទីផ្សារឬត្រូវឈ្មួញទម្លាក់តម្លៃតាមអំពើចិត្តជាស្ដែងនៅក្នុងរដូវនៃការប្រមូលផលដំឡូងរបស់កសិករនៅតាមបណ្ដាខេត្តមួយចំនួនដូចជាបាត់ដំបងនិងក្នុងតម្លៃថោកពី 200រៀលដល់ 600រៀលធ្វើឲ្យកសិករទាំងនោះកំពុងប្រឈមការខាតបង់ផងដែរដោយឡែក ការបណ្ដោយឲ្យមានការនាំចូលសាច់ក្រោបដោយតោងក្នុងពេលបច្ចុប្បន្ននេះក៏កំពុងគម្រាមកំហែងដល់អ្នកចិញ្ចឹមសត្វនៅក្នុងស្រុកផងដែរប្រធានសង្ហគមបណ្ដាញកសិករចិញ្ចឹមសត្វនៅកម្ពុជាលោកជុកវិបុលឲ្យដឹងថាជាង 2 ឆ្នាំទៅនេះអ្នកចិញ្ចឹមសត្វបានធ្លាក់ទៅក្នុងបញ្ហាអស្ថិភាពមុខរបរធ្ងន់ធ្ងរដោយសារសាច់ជ្រូកសាច់គោមិនអាចប្រកួតប្រជែងតម្លៃជាមួយនឹងសាច់បង្កងបាន បន្តធ្វើទាំងខាត់បងដើម្បីរងចាំដំណោះស្រាយពីរដ្ឋាភិបាល ការធ្វើនេះរហូតដល់មានការផ្លាស់ប្ដូររដ្ឋាភិបាលថ្មីណាមួយឬក៏មានគណៈបកថ្មីណាមួយវាជាឆ្នះឆ្នោតដល់គេអាចនឹងកែប្រែហើយបើចំពោះខ្ញុំមើលឃើញទស្សនៈថាបើរដ្ឋាភិបាលក្នុងអាណត្តិនេះមិន នំហូចូលនៅផលិតផលកសិកម្មរួមមានបន្លែផ្លែឈើនិងត្រីសាច់ជាពិសេសសត្វបង្កងពេលប្រទេសជិតខាងចូលមកកម្ពុជាដោយទឹកបាត់ទំនប់នេះពេលនេះបានខ្លាយជាបន្ទុកកាន់តែធ្ងន់ធ្លាក់ទៅលើកសិករក្នុងការប្រកួតប្រជែងទីផ្សារនិងតម្លៃដែលធ្វើឲ្យពួកគាត់ត្រូវបង្ខំចិត្តលក់កសិផលក្នុងតម្លៃថោកទោះបីជាការថ្លៃដើមនៃការផលិតខ្ពស់ក៏ដោយ ចំណែកឯបន្លែផ្លែឈើដែលកសិករដាំក្នុងស្រុកប្រមូលផលបានក៏គ្មានអ្នកទទួលទិញឬត្រូវបានឈ្មួញកណ្ដាលទម្លាក់តម្លៃតាមអំពើចិត្តដែលទាំងនេះសុទ្ធសឹងតែជាបញ្ហាដ៏រ៉ាំរ៉ៃមិនអាចដោះស្រាយបានប្រកបដោយប្រសិទ្ធភាពយូរអង្វែងតាំងពីរដ្ឋាភិបាលអាណត្តិចាស់និងនៅតែគ្មានដំណោះស្រាយនៅក្នុងរដ្ឋាភិបាលថ្មីបើទោះបីមានការផ្លាស់ប្ដូរទាំងក្បាលម៉ាស៊ីនដឹកនាំក្រសួងកសិកម្មនិងមេដឹកនាំរដ្ឋាភិបាលក្តី ពីថ្ងៃទី 20 ខែវិច្ឆិកាឆ្នាំ 2023 រយៈគោលនយោបាយទាំងនេះអ្នកជំនាញកសិកម្មខ្លះបានជំរុញឲ្យរដ្ឋាភិបាលអនុវត្តកសិកម្មជាក់ស្ដែងឲ្យមានប្រសិទ្ធភាពនិងស្របតាមគោលនយោបាយទាំងនេះជាពិសេសគឺផ្ដោតទៅលើការរកទីផ្សារកសិផលនិងបិទការនាំចូលផលិតផលកសិកម្មខុសច្បាប់ដើម្បីធានាពីតម្លៃសម្រាប់កសិករក្នុងស្រុកក្នុងពេលដែលពួកគាត់នៅតែមានក្តីសង្ឃឹមនៅសេសសល់តិចតួចទៅលើរដ្ឋាភិបាលថ្មីនាងខ្ញុំឌីលីកា VOD